លូលូអូឆ្លាតឆ្លាតឆ្លាតអូយខ្ពើមណាបាច់លឹកបាច់អីខ្ពើមណាឈប់សិនមុននឹងចូលខាងក្នុងត្រូវឲ្យឆ្កែហាត់សិន ឆ្កែដូចមនុស្សហ្នឹងបង អើយមនុស្សហ្នឹងវាច្បាស់ជាងឆ្កែបើឲ្យហាត់ទីសិនបានឲ្យចូល ឆ្កែស្អុយមុនណា ឆ្កែទៅស៊ីអាចហើយ ស្អីគេវិញអាងំ អូវាជាជំនុំ អូអូ កាជំនុំចឹងតើនៅហ្នឹងឯងតើចូលជំនុំសិនជំនុំសិនអីនេះខាងស្លូន ថាម៉េចបង អូវាចង់និយាយថាសក់អូនឯងហ្នឹងគឺក្អូបហ្នឹងហើយទីងទីងអូចូលបានចូលបាន អូចា ហ្នឹងមកមកសុំហាត់សក់ដែរមើលក្អូបមែនអីខាងនេះ slow ដែរឆ្កែនឹង slow ដែរអីអឺសក់នឹងក្អូបប្រើសាប៊ូអីគេ ខ្ញុំប្រើសាប៊ូកក់សក់ Kerasis Oriental Premium បង អូចូលបានចូលបានចូលបាន Kerasis Oriental Premium សាប៊ូកក់សក់កូរ៉េលេខ1ជាម៉ាកល្បីពី A យ៉ុងគ្រប់កូរ៉េ លូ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 មកមួយទៀតលូលូឆ្លាតលូលូឆ្លាតឈប់សិនចង់ចូលក្នុងមែន ចា ចង់ចូលក្នុងរូបរាងហ្នឹងគួរឆែកអត់លូលូថាម៉េចលូលូអូឆែកទីសិនមកលូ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  អើយអើយអើយជួយផង អូបាច់ហាត់ទេបាច់ហាត់ទេរូបរាងហ្នឹងចូលបាន ចាអី ហ្នឹងហើយអីទេបាច់ឆែកទេ អត់កាទេ អត់កាចទេឆ្កែនឹង slow ដល់ ហើយទេទៅ ចលោលេងចូលចិត្តចលោលេងចឹងហើយអត់អីទេលូលូមិនក៏អត់ហាត់អញ្ចឹងកូន ហាត់ក្បាលហើយអាចធ្វើឆ្កែវិញយកអានេះហើយបើចង់ឲ្យអញគេទៅហាត់ដែរមិនក៏អូបដូចគេមុនមុនហ្នឹងហាត់ទៅវាមានអារម្មណ៍ តែចុះមិនបានអញក្អួតចុះ ឯងធំដូចត្រីប្រៃផ្អកត្រីប្រៃអញ្ចឹងឯងមើលសាឡើងកពីងកពងសតង្កែនោះ អើមែនតាតែអញក្អួតចឹងត្រូវហើយប៉ុន្តែឯងធ្វើចឹងនេះមេឆែកកាមេរ៉ាឃើញថាឯងហ្នឹងអត់ឆែកភ្ញៀវឲ្យបានគ្រប់គ្រាន់អញ្ចឹងអត់បានគ្រប់គ្នាអញ្ចឹងគឺគាត់ដេញយើងចេញណា ឯងម៉េះម៉ា ឥឡូវទៅហាត់ម្ដងមក ឯងហើយធ្វើឆ្កែទៅឯងហាត់វិញហើយហាត់វិញម្នាក់នោះ ឥឡូវមិនបាច់ក៏បានដែរដូចមិនអីទេឥឡូវចាំមើលស្រីស្អាតណាដែលស្អាតស្អាតមើលទៅទំនងចាំអញឲ្យហាត់ទៀតចឹង អាអា មកអង្គុយមកអង្គុយមកអង្គុយលូលូអានេះអូអូម្នាក់ស្រីភ្ញៀវយើងដើរមកឲ្យមកស្អាតស៊ីស៊ីណាមុនហ្នឹងឯងបានហាត់គេមួយឥឡូវឯងសុំហាត់ម្ដងមកចង់ចំណេញដូចឯងណា ឥឡូវឯងធ្វើឆ្កែនោះអញ្ចឹង ចង់ធ្វើឆ្កែដែរនេះឯងមើលមើលឯងមើលទំនងគាត់ឯងមើលមើលមើល អាដាដាដាអឺគីគីគី អីឯងដាក់ឈ្មោះឯងសោះលូលូដាក់ឈ្មោះឯងគីគីមិនដូរឈ្មោះ យ៉ានេះក៏ឆ្កែទៅក៏ប្រកាន់ឈ្មោះដែរ ដូរឈ្មោះ អង្កែស៊ី អូយដាក់ឈ្មោះឯងគេស៊ីគេខ្ពើមងាប់អា អាចាអាថ្នោត អូយឯងដាក់ឈ្មោះណារបៀបដូចបរទេសតិចមើល ឥឡូវបបោបបោបបោ បបោលូលូអាបបោបបោបរុអាអាអា គឺអានេះឆ្កែវាចង់បានឈ្មោះរស់ដែរឈប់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 សំឆែកមួយសិនឆ្កែហាត់ឈ្មោះទៅ ចំហើយមិនទៅឆ្កែជាម្ចាស់មនុស្សហើយមនុស្សទៅជាឈើឆ្កែវិញចឹង អត់ទេពួកខ្ញុំទៅតែមនុស្សទេគាត់ថាទៅរៀនខាងចម្រៀងខាងហាត់ខាងហាត់ហាត់មើលកន្លែងមានអីទុកស្អីពុកស្អីជាតិផ្ទុះជាតិអីចឹងណា ខ្លាចយកក្របមីនយកអីចូលកន្លែងគេចឹងវាអត់កើតចឹងណា ឥឡូវហាត់ហាត់ហាត់មួយសិនហាត់ហាត់ ដាក់ហាត់ អើឆែកហ៎ ឆែកឆែកឆែក អឺអឺអង្កែស៊ីហាត់សិនហាត់សិន ឆ្កែស្អីឆ្មោះអាក្រក់ម្លេះ អញឃើញអត់អញដាក់ឈ្មោះអញប្រូតិចមកហាអញបបមក អាបបបបបបហាត់បបបបហាត់ហាត់ អានេះ អាហាត់មិនចូលបានទេ អូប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  អូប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  ហ៎អីគេកាត់អី ក៏អូបក៏អូបក៏អូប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 ហ្នឹងហើយហាត់ហាត់មើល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 អឺ ទីងទីង អចង់បានណា ចូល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 បាន អីសក់សក់គេចេញមកក៏អូបឲ្យគេសតុនហ្មងសក់គេរបៀបថាមានទងន់ហ្មងណាអឺ គេថាគេធ្វើអីណោះ គេធ្វើអីណោះ លាហើយសក់ខូចលាហើយសក់ស្ដាងសាប៊ូកក់សក់លេខ1សម្រាប់នារីមកពីប្រទេសកូរ៉េឯកទេសព្យាបាលសក់ខូចមាន3ពណ៌3ក្លិនតម្រូវទៅតាមប្រភេទសក់ ហេពួកម៉ាអូយអញឆ្ងល់ដល់ហើយហើយចូលមកមិញណាសន្តិសុខគេមានឲ្យឆ្កែហាត់ទេ អូឆ្កែមុខហ្នឹងមែនហត់តាំងពីចុងជើងដល់ចុងក្បាលឯងគ្មានសល់ទេ អើឆ្ងល់ដល់ហើយមិនបាត់ឆ្កែហ្នឹងវាអត់ព្រមហាត់អញហើយវាខ្ពើមអញមែនហើយវាក្អួតទៀត មែនអឺឯងហត់តិចមិនចឹង ថៃ ស្អុយក្បាលឡើងស្អុយហ្មងហើយនិយាយពីថាសក់វិញឡើងកត្រឹងកាន់វិញឡើងរឹងហ្មងនឹងមិនបានឆ្កែនឹងហត់ឯង ម៉េច ហត់មក អឺមិនបានសាក់ហែងក៏អបឲ្យតុនអាលើអាលើបមែន ឯងប្រើសាប៊ូនេះចាំឯងយកឲ្យណា អឺស្អីគេយកមកមើល នេះមិត្តភ័ក្តិឈុតសាប៊ូកក់សក់នារីលេខ1មកពីប្រទេសកូរ៉េហើយសាប៊ូនេះគេហៅថាសាប៊ូ Kerasis Oriental Premium សាប៊ូរបស់យើងមាន3ប្រភេទតម្រូវតាមសភាពសក់ខូចចឹងណាសម្រាប់ដល់ពណ៌មាសសម្រាប់ព្យាបាលសក់ខូចខ្លាំងហើយសម្រាប់ដល់ពណ៌ក្រហមវិញព្យាបាលសក់ខូចដែលស្ងួតបែកចុងគ្មានទម្ងន់ហើយសម្រាប់ដល់ពណ៌សរបស់យើងសម្រាប់ព្យាបាលសក់ខូចស្ដើងហើយខ្សោយ ល្អហើយអញ្ចឹងចាំមើលរត់ទិញយកតកក់ដែរ អូយមិនបាច់ទិញទេណាយកទៅសាកសិនណា អញ្ចឹងហ៎ហើយអរគុណហើយ សម្រាប់បងបងនារីដែលគាត់មានបញ្ហាសក់ខូចសក់សំពីងសំពងគ្មានទម្ងន់អីគឺថាត្រូវតែម្ដងថ្ងៃនេះគឺខ្ញុំចង់ណែនាំបងប្អូនអរគ្នាឲ្យស្គាល់ជាមួយនឹងសាប៊ូកក់សក់នារី Kerasis Oriental Premium និយាយទៅគឺថាល្អប្រើមែនទែនសម្រាប់ឈុតសាប៊ូកក់សក់នារីលេខ1មកពីប្រទេសកូរ៉េនេះគឺថារូបមន្តសំពីប្រេងគ្រាប់តែក្រហមនិងប្រូតេអ៊ីនរុក្ខជាតិ5ប្រភេទសម្រាប់ជួយចិញ្ចឹមសក់និងជួយបណ្ដុះសក់ឲ្យមានសុខភាពល្អឡើងវិញហើយសម្រាប់សាប៊ូនេះបងប្អូនមាន3ប្រភេទតម្រូវទៅតាមសភាពសក់ខូចដូចជាដល់ពណ៌មាសសម្រាប់ព្យាបាលសក់ខូចខ្លាំងដល់ពណ៌ក្រហមសម្រាប់ព្យាបាលសក់ខូចស្ងួតបែកចុងនិងសក់គ្មានទម្ងន់ហើយសម្រាប់ដបសគឺសម្រាប់ព្យាបាលសក់ខូចសក់ស្ដើងនិងសក់ខ្សោយណាបងប្អូនហើយ Kerasis Oriental Premium នេះគឺជាសាប៊ូកក់សក់លេខ1ហើយជាម៉ាកល្បីពី A យងគ្រប់កូរ៉េហើយផលិតទៅតាមស្តង់ដារប្រទេសកូរ៉េនិងបានចុះបញ្ជីវិញ្ញាបនបត្រផលិតផលនៅក្រសួងសុខាភិបាលព្រះរាជាណាចក្រកម្ពុជាទៀតផងហើយសម្រាប់តម្លៃវិញណាបងប្អូនមួយដបត្រឹមតែ 28,000 រៀលតែប៉ុណ្ណោះចំណុះ600មីលីលីត្រហើយបងប្អូនក៏អាចតំណែងជាវដុំនឹងរាយតាមលេខទូរស័ព្ទនិង page នៅខាងក្រោមនេះបានណា។